សួស្តីអស់លោកអ្នកនាងកញ្ញាមិនស្ដាប់ជីវិតមេត្រីលោកអ្នកកំពុងតែស្ដាប់តាមរយៈ Facebook ដែលអធិប្បាយដោយខ្ញុំបាទជាងស័កអក្សរសោនេះជាមេរៀនទី9ក្នុងដំណើរឆ្ពោះទៅរកយុត្តិធម៌ខ្ញុំសូមរំលឹកឡើងវិញថានៅដើមឆ្នាំ1975ដែលថាដាក់ផែនការឬផ្ទុះកំភ្លើងនៅថ្ងៃទី1ខែ1នោះគឺផែនការនោះដាក់វាយភ្នំពេញឲ្យបានក្នុងរយៈកាល3ខែបានន័យថាវាយផ្ដាច់ភ្នំពេញក្នុងរយៈកាល3ខែដាក់ពីខែទី1ឲ្យដាច់នៅខែ3ខែមីនាក៏ប៉ុន្តែដោយសារมันអាចធ្វើទៅកើតព្រោះទឹកច្រើនក៏ត្រូវលើកទៅថ្ងៃទី1ខែ2វិញ3ខែទៀតដូច្នេះភ្នំពេញត្រូវវាយផ្ដាច់នៅខែមេសាចុះបើសិនណាជាខែ3ដល់ខែ3ទៅហើយយើងមិនទាន់នឹងវាយបានបន្ទាយណាមួយផងទេនោះតើ3ខែនោះបានដូចបំណងឬទេឬសួរម្យ៉ាងទៀតថាតើវាយយ៉ាងណាបើ3ខែទៅហើយមិនទាន់រំដោះបានបន្ទាយណាមួយផងទេនោះពេលនោះក្រាន់តែវាយកាត់ផ្លូវតែប៉ុណ្ណឹងឧទាហរណ៍ពីព្រែកភ្នៅទៅភ្នំបសិទ្ធទៅភូមិធំកាត់ផ្លូវបានដោយទីហ៊ានពីព្រែកភ្នៅមិនអាចទៅមកតាមភ្នំបសិទ្ធបានទេគេតែវាយផ្ដាច់ផ្លូវហើយដូច្នេះការវាយនេះផ្សងព្រេងណាស់ម្យ៉ាងទៀតស្ដាប់យួននេះនោះគេចេះតែមានដំណើរការទៅមុខរបស់គេរហូតចំណែកខ្មែរយើងមិនទាន់វាយបានអីមួយផងហើយនៅក្នុងខែ3នឹងទៀតសោតទីហ៊ានលន់នល់ដោយសារតែឃើញសភាពគ្រោះថ្នាក់កាន់តែខ្លាំងឡើងខ្លាំងឡើងទីហ៊ានកប់ស្រូវរួមជាមួយនឹងទីហ៊ានពីភ្នំពេញបាននាំគ្នាវាយរះឡើងទៅយកភ្នំបសិទ្ធដែលមានឈ្មោះថាយុទ្ធនាការភ្នំបសិទ្ធដើម្បីវាយទៅជួយអ្នកភ្នំបសិទ្ធដោយសារកងទ័ពភូមិភាគពិសេសវាយខ្ទប់នៅនឹងកប់ស្រូវមិនឲ្យចេញរួចដែលថាភូមិភាគពិសេសគឺខេត្តកំពង់ឆ្នាំងដូច្នេះសូមលោកអ្នកកុំច្រឡំភូមិភាគពិសេសនិងកងទ័ពពិសេសពួកភូមិភាគពិសេសអ្នកវាយខ្ទប់នៅកប់ស្រូវមិនឲ្យទីហ៊ានចេញរួចដល់ពេលទីហ៊ានចេញមិនរួចដូច្នោះចេញទៅយកភ្នំបសិទ្ធវិញមិនបានដូច្នោះទីហ៊ានភូមិធំប្រពាំងព្រីនិងភ្នំបសិទ្ធក៏រួមគ្នាវាយចេញទៅភ្នំពេញវិញចេញទៅភ្នំពេញនេះមិនមែនវាយទៅជួយអ្នកណាទេគឺវាយជួយខ្លួនឯងបានសេចក្តីថាវាយបើកផ្លូវចូលទៅភ្នំពេញគឺមិនចង់នៅភ្នំបសិទ្ធទេព្រោះគ្រោះថ្នាក់ខ្លាំងណាស់ហើយពេលហ្នឹងការដែលទាហានវាយចេញនេះខ្លាំងណាស់ខ្លាំងជាងសមរភូមិណាទាំងអស់គឺរត់ក្រោះមានទាំងប្រមាណគឺចេញមកទាំងអស់កងកំភ្លើងធំមានប្រមាណថ្មជើងមានប្រមាណគឺចេញមកទាំងអស់ចឹងថាដោយពួកប្រេងម៉ាគីនឹងក៏ងប់ដែរពេលហ្នឹងគឺខ្លាំងណាស់ហើយខ្មែរក៏ស្លាប់ខ្លាំងណាស់ពេលហ្នឹងស្លាប់យ៉ាងម៉េចទាហានភូមិធំចេញមកគឺតែលេងលេងគិតរឿងស្លាប់ស្លាប់ចោលរស់យោធ្វើម៉េចឲ្យបានចូលក្នុងពេញនៅពេលហ្នឹងពួកកងចល័តទប់មិនបានទេពីព្រោះរត់កងមួយច្រើនណាស់កងចល័តទប់មិនបានក៏យកកងពិសេសដែលសម្រាប់តែវាយសនហ្នឹងយកទៅទប់តាមខ្សែត្រៀមដែរពេលហ្នឹងហើយដែលយើងឃើញការប្រយុទ្ធបដូផ្ដាច់បដូសាច់គ្នាស៊ីសម្បត្តិណាស់តើពេលទីហ៊ានបុកមកខ្លាំងពួកកងពិសេសចំណាយនារសាជាច្រើនអ្នកពីព្រោះក្រិនងើបចេញពីត្រង់ទេគឺដួលងើបចេញពីត្រង់ទេគឺដួលទៅវាចខ្សែត្រៀមឲ្យទៅជាមុខឈ្នាងរួចហើយទីហ៊ានចេះតែវាយចូលមកចូលចោះចូលឡើងចូលចោះចូលឡើងជន់ងប់ក៏មានដែរជន់ពួកយោធាងប់ក៏មានដែរហើយអ្នកបាញ់ចេះតែបាញ់អាអ្នកងប់ក៏ចេះតែងប់ពេលហ្នឹងហើយតែកងពិសេសចាប់រត់ក្រោះបានមួយយើងថាចាប់រត់ក្រោះចុះ
និយាយរឿងនេះសិនតែមិនជឿមិនដែលណាចាប់រត់ក្រោះបានតែខ្ញុំសូមជម្រាបថាវាជារឿងពិតអញ្ចឹងហើយនោះចាប់បានរត់ក្រោះមួយតែគេចាប់យ៉ាងម៉េចយកដៃទៅទេទៅចាប់យ៉ាងម៉េចគឺគេធ្វើអញ្ចឹងនៅពេលដែលទៅហ៊ានបាញ់មកខ្លាំងពេកពួកមិត្តស្លាប់ច្រើនបើស្លាប់ច្រើនមានមិត្តម្នាក់ដាច់ខាតធ្វើជាស្លាប់ដែរធ្វើជាស្លាប់នេះជាមួយខ្មោចនឹងដល់ពេលរត់ក្រោះនឹងបើកមកជិតតែនឹងជិនគេចេញរត់ក្រោះមកបានឡើងទៅពីក្រោយលោកតកុកក៏បាយពីលើអាកន្លែងទ្វារវានោះអាទ្វារនៅពីលើហ្នឹងពេលហ្នឹងដែលលបីលបាយខ្លាំងណាស់កំពុងមិតចាប់រត់ក្រោះហ្នឹងគឺចាប់ពីហ្នឹងទីចុងបំផុតទីហ្នឹងប៉ុនប៉ងចេញទៅព្រំពេញក៏ត្រូវចេញមិនរួចក៏វាយបកចូលទៅបន្ទាយវិញអស់ហើយក្រោយមកទៀតពួកកងពិសេសគេហៅថាវាយដាក់កងវាយដាក់កងនោះគឺវាយក្របែកអត់មានយកកំភ្លើងទៅទេមានតែកំភ្លើងខ្លីហើយនៅក្របែកដៃវាយដាក់កងនោះគឺចូលទៅវាយហើយវាយផ្ការីក៏បានចូលទៅវាយពីក្នុងប៉ុន្តែចូលមិនចុះទៀតដោយសារទីហ្នឹងភូមិធំជីកលែនឋានអត់ដំបូលជីកជាទី3ជាន់ហើយអត់ដំបូលខ្លះមានខ្លះចំហខ្លះដំបូលខ្លះអាកន្លែងដំបូលហ្នឹងធ្វើម៉េចកន្លែងដំបូលហ្នឹងគឺទីហ្នឹងទៅបច្ចេកទេសបង្កែមែនគឺបើគឺទីហ្នឹងដំដៃកម្មកងយើងនេះបញ្ចេញមកក្រៅដូចស្និតជ័យចឹងហើយដកកលឹះក្របែកទាំងអស់ហើយដាក់ចុកចូលទៅតាមកម្មកងវិញដោយស្និតជ័យចឹងចំណែកឯពូមិត្តដែលវាយពីក្រៅតាមក្របែកហ្នឹងដែលយកក្របែកទៅវាយហ្នឹងម្នាក់យ៉ាងច្រើនហើយមានក្របែក20គ្រាប់តែប៉ុណ្ណឹងហើយអស់ហើយហើយវាយហ្នឹងទៅដកកលឹះឬក៏ត្រូវទាញខ្សែអីជាពិសេសក្របែកចិនហ្នឹងដងឈើត្រូវទាញខ្សែឲ្យបានគប់ទាញខ្សែឲ្យបានគប់ដល់ទៅគប់របៀបហ្នឹងមានតែគប់ឈ្នះទាហាននេះណាបាទទាហានគេសោកទៅនឹងកម្មកងដោយស្និតជ័យទៅហើយទីទាញគប់ទាញគប់ទាញគប់ពួកគេដកកលឹះដកឲ្យអស់ហើយហ្នឹងគេគ្រាន់ទាញចេញពីកម្មកងគប់ក្រណាត់គប់ត្រូវក្បាលក្របែកយើងគប់ស្រែងចេះព្រោះមិនដឹងក្របែកស្ទុះហ្នឹងគប់ជិតគៀមែនទេបានខ្ញុំថាអូខ្មែរប៉កែមែនតែស្ដាយត្រង់តែខ្មែរប៉កែទាំងខ្មែរស្ដាយតែមិនដឹងប៉ុន្តែគប់ក៏ទល់គ្នាចឹងគប់ក៏មិនដឹងក្របែកយើងក្របែកហ្នឹងគប់ត្រូវក្បាលណាត់ពូអត់ទៅស្ទុះទេឈឺហត់ក្របែកស្ទុះច្រើនមែនទេពួកមិត្តចូលមកចុះទៀតអត់ចូលមកចុះក៏ដកថយមកដកថយមកក៏ស្លាប់អស់ច្រើនណាស់ហើយក៏ធ្វើម៉េចគេត្រូវហុំពាត់ចោលទៀតភូមិធំនោះគឺហុំពាត់ចោលម្ដងឲ្យកងចល័តនឹងពាត់កប៉ាល់តលាក់ចំណីតលាក់ឆាត់អីមកក៏យកមិនបានពីព្រោះពាត់ចោលហើយហើយចំណែកឯកងទ័ពតាមមុខព្រំផ្លូវលេខ4អីក៏ចេះតែចូលមកជិតគ្នាហើយពេលដែលកងទ័ពចូលកាន់តាគីព្រំពេញហើយមានបញ្ជាពីសមមិត្តកុយជួនហាមមិនឲ្យខ្លងចូលពុជិនតុងអត់ឲ្យឆ្លងក្របែកក្របកំភ្លើងធំអាសុន82ក្តីអីក្តីហ្នឹង60ក្តីអីក្តីហ្នឹងមិនឲ្យឆ្លងចូលពុជចន្ទងទេនៅពេលជិតដាច់ខែ3ហ្នឹងដោយប្រាប់ថាទុកឲ្យបរទេសគេចេញគេថាកុំឲ្យបរទេសគេគ្រោះថ្នាក់តាមមិនឲ្យឆ្លងចូលទេដល់ពេលថ្ងៃទី1ឥឡូវចូលដល់ខែមេសាដល់ថ្ងៃទី1ខែមេសាឆ្នាំ1975ពងវុទ្ធុព្រំពេញបានផ្សាយថាលោកលន់ណុលចេញពីព្រំពេញពេលដែលលោកលន់ណុលចេញពីព្រំពេញគឺហាមមិនអោយអ្នកណាបាញ់គេអោយឡើងចុះបានសេចក្តីថាគឺថាគេបើកឱកាសអោយលន់ណុលចេញតាមស្រួលនេះតែយើងអ្នកតូចតាចអាចចំណមត់ថាពូអ្នកធំធំនេះត្រូវគ្នាគេលួចបណ្ដោះគ្នាលន់ណុលក៏ធ្លាប់អោយកំភ្លើងរបៀបអញ្ចឹងហើយដល់កុយធួនក៏អោយលន់ណុលចេញយ៉ាងស្រួលពីព្រោះកុយធួននេះមានទំនាក់ទំនងជិតដិតណាស់ជាមួយលន់ណុលតាំងពីរឿងលក់កស៊ូអីជាដើមតាំងតែពីរឿងកុយធួននៅត្រង់ណាដោយនៅភ្នំចិត្តរះភ្នំចិត្តរះដែលកុយធួននៅនឹង
អង្គតែនទេអូតតខ្ពស់ចុងឈើហើយអង្គតែនហ្នឹងអង្គតែនហ្នឹងសូម្បីតែកប៉ាល់ហោះឆ្លងកាត់ក៏ដឹងដែរមិនដឹងថាមានស្អីនៅហ្នឹងហើយពីព្រោះកាលណាតែកប៉ាល់ហោះឆ្លងលើអង្គតែនហ្នឹងគឺកប៉ាល់ហោះត្រូវតែស្ងាត់ទំលេងឬក៏ស្ងាត់រ៉ាឌីយ៉ូហើយបានលឺម្ដងទៀតប៉ុន្តែមិនបាញ់អត់បានទេកម្លាំងធំក៏មិនដាច់ខ្លោងទៅព្រមចិត្តរត់អត់ដាច់ខ្លោងទេដូចបានសេចក្តីថា2នេះនឹងទៀតដល់គេមែនកន្លែងណាដែលកុយទួននៅនឹងគឺមិនដែលមានគ្រាប់ធំទៅក្បែរទេអញ្ចឹងដល់ពេលលន់នល់ចេញក៏ចេញទៅបាត់ទៅក្រោយពីលន់នល់ចេញទៅបាត់ទៅហើយទើបមានបញ្ជាឲ្យវាយពូចិត្តងឃើញទេដោយសារអីបៃសាកប៉ាល់ហោះធ្វើអន្តរាគមន៍ច្រើនដូច្នេះត្រូវវាយអាកន្លែងនៃកប៉ាល់ហោះចុះមិនឲ្យចុះមិនឲ្យឡើងពេលលន់នល់ចេញផុតទៅទើបយើងធ្វើអន្តរាគមន៍ផ្លងចូលពុជិន្ទងជាច្រើនដល់ពេលហ្នឹងកប៉ាល់លន់នល់ចុះលេខបានហើយអត់ឃើញចុះទេគឺកប៉ាល់ឃើញមកតែពីលេខទលាក់ក្បែរព្រំពេញទលាក់រួចទៅលេខវិញបាត់និយាយឡើងទៅបាត់អត់ដែលឃើញចុះទេព្រឹកឡើងឃើញមកតែពីលេខហ្នឹងទលាក់រួចទៅលេខវិញបាត់អញ្ចឹងនេះជាសភាពការនៅក្នុងខែមេសាបន្ទាប់ពីលន់នល់ចេញផុតទៅគឺអញ្ចឹងចំណែកឯទីហ៊ានភូមិធំដែលថាខ្លាំងហ្នឹងក៏ចំណីចំណប់ក៏មិនសម្បូរឆ្នាំក៏មិនមានគាត់តាំងពីចុងខែ3រហូតដល់ថ្ងៃទី11រហូតដល់ថ្ងៃទី11ខែមេសាឆ្នាំ1975ដល់ថ្ងៃទី11ថ្ងៃទី11ខែមេសាឆ្នាំ1975ទីហ៊ានភូមិធំដែលថាជាខ្សែក្រវ៉ាត់ការពារព្រំពេញដ៏ខ្លាំងខ្លាចំណាប់ណានោះរត់មកដាក់កំភ្លើងចោលលើកដៃរត់ចេញមកទាំងគឿនទាំងផែនមកស្ដាប់ឲ្យបានកន្លែងនេះទីហ៊ានរត់ចេញមិនមែនវាយដាច់ទេពាក្យវាយដាច់គឺវាយពីក្រៅទៅដាច់អានេះអត់វាយដាច់ទេគឺទីហ៊ានរត់មកខ្លួនឯងរត់ចេញមកខ្លួនឯងពួកអ្នកត្រៀមពងអាត្រៀមត្រៀមស្រាប់តែឃើញទីហ៊ានលើកដៃរត់ព្រੂរត់ព្រੂមកតម្រង់មកដូច្នេះហើយច្បាប់ទាត់គេមិនឲ្យបាញ់ទេកាលណាពត់ហើយឃើញទីហ៊ានបាក់អញ្ចឹងគេអត់បាញ់ទេគេបើកផ្លូវឲ្យទីហ៊ានរត់ហើយគេចាំបាញ់ពីក្រោយហើយក៏ទីហ៊ានខ្លះរត់ឆ្លងអញ្ចឹងទៅខ្លះក៏រត់រួចទៅខ្លះក៏ស្លាប់ទៅអញ្ចឹងទៅបានសេចក្តីថាថ្ងៃទី11ហ្នឹងភូមិធំចាប់ហើយទីហ៊ានភូមិធំទៅវិញព្រៃនេះចាប់ហើយគឺថាទីហ៊ានខ្លះក៏រត់បានចូលដល់ទៅខាងព្រៃស្នៅទៅតែភាគច្រើនគឺបានមកនៅខាងភូមិមិត្តហើយមកនៅជុំគ្នាខ្លះក៏បញ្ជូនទៅក្រោយតទៀតខ្លះក៏អត់បានបញ្ជូនទៅក្រោយទេនៅពេលដែលទីហ៊ានមកដល់បានមកនៅជាមួយយើងអ្នកថាយើងឲ្យឈ្មោះថាទីហ៊ានបាក់ទ្របទៅចុះនៅពេលដែលទីហ៊ានបាក់ទ្របមកនៅមកនោះគឺមកនៅជាមួយពូមិត្តធម្មតារួចហើយបានរៀបការទីហ៊ាននឹងរៀបការឲ្យដំណឹងយើងបានដំណឹងពីទីហ៊ាននឹងច្បាស់ណាស់ទីមួយទីហ៊ាននោះបាននិយាយថាម្ចាស់ថ្លៃហើយឬតែគេថាវាយជាមួយយកកងឬតែគេថាវាយជាមួយយួនដល់មកឃើញមានយូរណាស់ចឹងតែខ្មែរគ្នាឯងតោះទី1ទី2ថាខ្លួនមិនចង់ទៅក្រោយទីទេគឺខ្លួនចង់នៅនឹងដើម្បីមើលគេរំខោះទៅវិញមួយទៀតទាហាននឹងប្រាប់ថាទាហានភូមិធំជាខ្សែក្រវ៉ាត់ការពារដ៏រឹងមាំរបស់ក្រុងភ្នំពេញឥឡូវខ្សែក្រវ៉ាត់ដាច់ហើយពួកមិត្តមិនពិបាកវាយទេឲ្យដើរចូលទាំងម្ដងទៅថាចឹងហើយក្នុងពេលហ្នឹងដែរប្រជាជននៅខាងសមរភូមិក្រោយហ្នឹងក្នុងចុងខែ3ថាអីហ្នឹងស្រាប់តែឃើញមកហ្មងមកនៅជាមួយនឹងកងទ័ពស្ទឹកស្រាប់ស្ទើរចូលអស់ហើយមកទៅអីថាមកចាំជូនជ័យជប៉ុនតែគេដាច់ស្រំពេញហើយអាគ្នានេះវាយនេះគ្នាអត់ទាំងដឹងថាដាច់ស្រំពេញកាលហ្មងឯសមរភូមិក្រោយទាំងបាត់មកនាំនៅចាំជូនជ័យជប៉ុនបាត់បើសិនណាជាលោកអ្នកឃើញមនុស្សអែអុកហ្នឹងអត់មែនទេមែនទាត់ទាំងអស់តែប្រជាជនក៏មានដែរតែនៅចាំជូនជ័យជប៉ុនហើយពេលនឹងទៀតចាំឲ្យទៀតតាំងពីចុងខែ3មកពួកកងពិសេសតែងចូលទៅមើលគុននៅផ្ទះ100ខ្នងដែលនៅត្រង់ចន្លោះកប់ជ្រៅ
ចូលទៅឲ្យបាច់ត្រាក់ផងឲ្យបងប្អូនចេញឲ្យបងប្អូនចេញឲ្យបងប្អូនចេញព្រោះបងប្អូនមិនមែនជាមុខព្រួយដែលពួកបដិវត្តត្រូវកំទេចទេព្រោះគេសម្ដៅលើតាមេធំធំនោះទេពេលនឹងហើយឃើញថារហូតដល់មកថ្ងៃទី11ខែ4នេះគេថាមនុស្សច្រើនណាស់នៅខាងព្រៃនឹងដល់ថ្ងៃទី12ដល់ថ្ងៃទី12ខែមេសាឆ្នាំ1975មានផែនការថ្មីគឺប្រជុំកងពិសេសដាក់ផែនការវាយភ្នំពេញ10ថ្ងៃចាប់ពីថ្ងៃទី12ទៅពេលដើមវាយម្ដង3ខែប៉ុន្តែឥឡូវវាដល់ថ្ងៃទី12ហើយ12ខែ4ហើយវាវាយអត់ទាន់បានដាច់អីសោះផែនការវាត្រូវនៅប្រហែលកន្លះខែទៀតទេត្រូវអស់ផែនការព្រោះត្រូវដាក់ផែនការ10ថ្ងៃវាយភ្នំពេញម្ដង10ថ្ងៃបើ10ថ្ងៃមិនបានដាក់10ថ្ងៃទៀតឥឡូវយើងនិយាយពី10ថ្ងៃលើកទី1ចាប់ផ្ដើមពីថ្ងៃទី12ខែមេសាឆ្នាំ1975ក៏ដាក់ផែនការវាយប្រពៃ10ថ្ងៃ10ថ្ងៃនឹងវាយយ៉ាងម៉េចវាយតាមបែបគេហៅសម្បូរបែបអ្នកប្រៃម៉ាគីមិនដែលមានអាវុធសម្បូរបែបទេទើបតែពេលហ្នឹងហើយហើយក៏មិនមានមានទាំងអស់គ្នាទៀតមានតែកងពិសេសទេវាយសម្បូរបែបវាយសម្បូរបែបនឹងគេវាយយ៉ាងម៉េចគឺគេប្រើចេះពីដើមឡើយណាកម្មាភិបាលម្នាក់កម្មាភិបាលកងធំចុះមាននារាសាតែ2នាក់អីទៅប៉ុណ្ណឹងទេប៉ុន្តែដល់វាយសម្បូរបែបមាននារាសា5កម្មាភិបាលម្នាក់នឹងមាននារាសា5 5នឹងធ្វើអីខ្លះ2នាក់សម្រាប់រត់ព្រោះយើងមានអ៊ីមែលណាយើងមានអ៊ីនធឺណិតណាមានទូរស័ព្ទដៃណាអត់មានទេប្រើតែ CO ហើយ DO ប្រហែល20គីឡូហ្នឹងដូច្នេះនារាសា5នាក់នឹងធ្វើម៉េច3នាក់ស្ទាយ TO 3បានន័យថា1ម្នាក់ TO 3កម្មាភិបាលម្នាក់មាន TO 3តេអូ1សម្រាប់ទៀតតងគ្នាឯងរីកាឆ្នាក់លើគ្នាឯងតេអូ1ទៀតសម្រាប់បើកចោលស្ដាប់ទាននិយាយទានខ្លះគេនិយាយប្រាំងទៅខ្លះគេនិយាយអង់គ្លេសទៅយើងស្ដាប់បានទេកន្លែងណាស្ដាប់បានបានកន្លែងណាស្ដាប់បានអត់ប៉ុន្តែបើកចោលអញ្ចឹងអត់តអត់និយាយទាំងអស់ត្រឹមតែបើកចោលសម្រាប់ស្ដាប់តេអូ1ទៀតសម្រាប់និយាយជាមួយខាងលន់នល់បើពួកស្ដាប់ទៅនេះប៉ុណ្ណឹងទី1សម្រាប់និយាយគ្នាឯងសមាមិត្តគ្នាឯងហើយទី2សម្រាប់បើកចោលស្ដាប់ពួកលន់នល់និយាយហើយទី3សម្រាប់និយាយជាមួយលន់នល់នេះវាយបែបសម្បូរបែបចំណែកអាវុធក្របបែកនេះទៅយកប្រហែលយកទៅបណ្ដាពួកពិសេសមានអីទេមានតែ B40 ហើយនឹងកម្លាំងដៃក្របបែកប៉ុណ្ណឹងឯងដូច្នេះហើយវាយរបៀបនេះថាវាយសម្បូរបែបគឺត្រង់ថាប្រើកម្មាភិបាលនឹងមាននិរសាច្រើនតែប៉ុណ្ណឹងហើយពេលហ្នឹងថ្ងៃទី12ហ្នឹងធ្វើអីទៀតថ្ងៃទី12ខែមេសានឹងមានពិធីពិសេសមួយគឺជប់លៀងជប់លៀងម្ចាស់ថ្លៃហើយជប់លៀងគុយទាវគុយទាវនោះបានពីណាគឺបានពីប្រជាជនដែលមកចាំជួនជ័យភ័ណ្ឌមកតាំងពីកំពង់ធំកំពង់ធំកំពង់ចាមស្ពាយគុយទាវមកអាគុយទាវយើងអាហានហាលតាមកំពង់ឫស្សីយកតានោះយកតាគុយទាវហ្នឹងមកហើយបដលណែពួកបិទលុបបាញ់គោបានទៅហាន់ទៅស្ងោសុកសុខគុយទាវនឹងទៅដាក់គុយទាវក្នុងឆ្នាំងនោះនោះចែកគ្នាផារីនឹងទៅជប់លៀងនឹងទៅណាមានចានទៅចានណាមានអីក៏ដាក់នឹងទៅហើយកាច់មេឫស្សីធ្វើចង្កឹះទៅហើយនឹងគុយពេនផ្លេនទៅហើយបដិញ្ញាចិត្តគោរពចង្កាក់មុននឹងឡើងវាយបដិញ្ញារំដោះភ្នំពេញឲ្យបានក្នុង10ថ្ងៃគោរពចង្កាក់គ្រប់ទាំងអីរួចមិត្តដែលមានឈ្មោះគេថាបញ្ជូនទៅឲ្យប្រាប់ទៀតបើលបួរមកខ្លួនឯងអត់មានអ្នកណាយកទេគឺថាពេលនឹងគឺវាយផ្ដាច់វាយយកមែនទេណាពេលនោះអត់មានអ្នកណាចូលស្រែកលបួរទេដោះស្រែកខ្លួនឯងវាដល់ឡោះគេថាដោះស្រែកខ្លួនឯងត្រូវលបួរត្រូវអីមកក្រោយបានមកបើមកបានទេចាប់ទៅណាអូខេនេះឲ្យបងប្អូនបានយល់អំពីវាយចូលកំពេញនេះគឺអញ្ចឹងឥឡូវនិយាយអំពីបានទៅហើយចាប់
ពីថ្ងៃទី12នេះមានរឿងអីមួយទៀតគឺប្រកាសបិទប្រាក់ប្រាក់ដែលធ្លាប់ចាយប្រកាសឈប់ចាយត្រឹមថ្ងៃទី12ខែមេសាហ្នឹងត្រឹមតែវាយចូលព្រំពេញឲ្យការពារប្រជាជនកុំធ្វើបាបប្រជាជនប៉ុន្តែប្រាក់គឺបិទឈប់ឲ្យចាយហេតុអីបានតែបិទប្រាក់គឺបិទសម្រាប់អីសម្រាប់ចូលទៅកុំឲ្យអ្នកខាងក្នុងយកប្រាក់មកសូកអ្នកខាងក្រៅកើតគឺនៅប៉ុណ្ណឹងទេកាលណាទៅទុកប្រាក់ទៅវានាំឯអុកទៅវានាំសូកកលិចសូកវិការទៅវាបាត់វិន័យអញ្ចឹងហើយបានបិទមុនទៅហើយបិទថ្ងៃ12នេះថ្ងៃទី12នេះអស់ប្រាក់ចាយហើយចប់ចាយប្រាក់ហើយអូខេឥឡូវយើងធ្វើដំណើរទៅហើយទៅដល់ថ្ងៃទី12នេះទី10ទី12ហ្នឹងទីហ៊ានលន់មកធ្លាប់តែផ្លងចេញច្រណាស់គ្រោះប៉ុន្តែចាប់ពីពេលហ្នឹងទៅពីថ្ងៃទី12ហ្នឹងទៅហាក់ដូចជាត្រៀមចាញ់គឺផ្លងក្របទី1ក្រាំងក្រាំងក្រាំង5ក្របដល់ក្របទី6ក្របភ្លើងចប់មកយកមកព្រឹកអត់មានក្របផ្លងទីទេស្អែកឡើងចឹងទៀតស្អែកឡើងចឹងទៀតតែធ្វើឲ្យយើងវាស់កម្លាំងបានថាលន់ណោក៏ខ្សោយណាស់ហើយចំណែកអីសមាមិត្តនេះក៏ខ្សោយដែរដូចមិនជួលខ្ញុំស្រុកមើលឃើញទីបញ្ជូលមកដល់អាទឹកចុងក្រោយនេះវាអស់រៀងខ្លួនអស់រៀងខ្លួននេះយកកតាគីអង្គរក៏ណាស់នោះហើយអត់មានវាយយទីទេអីចឹងហ្នឹងដូចគ្នាចឹងហើយមុននឹងទៀតមានរឿងយ៉ាងម៉េចទៀតដែលអស់ខ្លាំងពេកទៅមានប្រជុំមានប្រជុំពួកកងចល័តប្រជុំថាឥឡូវសូមឲ្យពួកនារីជួយត្រៀមផងវាប្រុសវាអស់ទើបហើយប្រុសនោះឲ្យជួយត្រៀមការពារផងឲ្យយកភៀកគីស្រីនិងភៀកគីប្រុសទៅត្រៀមជាមួយគ្នាក្នុងត្រង់សេតែមួយមកយកមួយថ្ងៃទៅគ្នាបានមានមតិមួយថាអាយ៉ាបានទេវើយតកាលណាឲ្យភៀកគីប្រុសនិងភៀកគីស្រីទៅត្រៀមជុំគ្នាអញ្ចឹងមិនយូរទេវាច្បាស់ជាមានភៀកគីមួយណាផើមិនខានអញ្ចឹងទៅអូបើអញ្ចឹងទៅកុំឲ្យប្រុសហើយស្រីត្រៀមជុំគ្នាក៏ត្រៀមតែប្រុសនោះស្រីសម្រាប់នយោបាយឲ្យតែប៉ុណ្្នឹងព្រោះថាតាហេតុទៅឲ្យត្រៀមជុំគ្នារឿងរ៉ាវហ៎អឺឥឡូវយើងទៅហ៎និយាយពីដំណើរការវាយចូលទៅវាយនេះក៏មិនមែនទាន់ទៅភ្លាមដែរថ្ងៃទី12 13ត្រឹមតែចូលទៅឲ្យទីតែប៉ុណ្្នឹងចំណែកឯទាហានដណ្ដល់កាន់តែខ្សោយទៅណាស់ហើយរហូតដល់ថ្ងៃទី16ខែមេសាឆ្នាំ1975យើងបានឃើញថាកងទ័ពពីជុំទឹកគៀគ្នាមែនទែនហេតុតែដឹងថាគៀមែនទែនដឹងត្រង់មិនដឹងត្រង់ថាល្ងាចថ្ងៃទី16ខែមេសាឆ្នាំ1975កាំភ្លើងពីខាងកើតបាញ់ត្រប់ភ្លើងរំលងព្រំពេញមកខាងលិចអ្នកខាងលិចបាញ់រំលងទៅខាងកើតពេលនឹងហើយដែលយើងឃើញថាក្របភ្លើងនិងក្របភ្លើងវាជួបគ្នានៅលើដំបូលភ្នំពេញដែលយើងសន្មតថាយើងចាប់ដៃគ្នាបានហើយចាប់ដៃគ្នាបានហើយព្រោះយើងបានបាញ់សញ្ញោគ្នាទៅឃើញតែអញ្ចឹងពេលនឹងល្ងាចហើយនៅក្នុងចន្លោះកត់ស្រូវពេលនឹងមានដើមកំព្រៀងមានដើមរាំងដើមអីនឹងនិយាយពីសត្វទំមេឃល្ងាចពូមិត្តសបាយគេលែងខ្វល់ពីរឿងស្លាប់គេចេញពីព្រៃមកគេទៀតស្គរពីទៀតធុងអាណាមានធុងទៀតធុងអាណាមានកថាងទៀតកថាងប្រកន្ទូនប្រកក៏ប្រកន្ទូនប្រកគេរំគេជីងចំដើព្រៃលើអីចឹងទៅមិនដឹងតែបាត់អីចាំបាត់អីនេះចេះតែជីងអត់ទៅលឺទៅពេលល្ងាចនឹងមានកប៉ាល់ហោះមួយមិនដឹងជាមកពីណាអីប្តីទេព្រោះវត្តវាថ្ងៃទី16ហ្នឹងកប៉ាល់ហោះហ្នឹងដល់តែឃើញពូមិត្តវាច្រើនចេញមករំមានអីចឹងលើដៃពីលើមកដែរលើដៃពីលើមិនដឹងគេក៏លើដៃដូចជាសញ្ញាថាគេលាហើយគេក៏ទៅលេចបាត់ទីទៅព្រោះកប៉ាល់ហោះអត់មានចំណរពូចំតុងទីទេល្ងាចហ្នឹងកប៉ាល់ហោះក៏ទៅអស់នេះនិយាយពីថ្ងៃទី16ខែមេសាឆ្នាំ1975គឺអញ្ចឹងពេលល្ងាចហ្នឹងពេលល្ងាចហ្នឹងពូមិត្តចេញពីព្រៃហើយលេចលាអះហើយពួកទាហានដែលថាបាក់ទ័ពលើកមុនហ្នឹងក៏បានរាយការណ៍មួយចំណុចទៀតដែរថា
បើពួកមិត្តចូលទៅប្រទេសភូមិធំបើឃើញភ្នោមានកប់ខ្មោចឲ្យក្លះចោះមិនខុសបំណងឡើយដល់ពេលហ្នឹងពួកមិត្តចូលទៅក្លះភ្នោហ្នឹងពួកទៀនប្រាប់ទៀនប្រាប់ថាក្លះចោះអត់ខុសទេឃើញគេដាក់លោកណាលោកអីក៏ដោយក្លះទៅបើក្លះទៅម្ចាស់ក្លាយឲ្យមានខ្មោចណាបានកង់ខ្លះកំភ្លើងឃ្លីខ្លះមានអាការខ្លះម៉ូតូជិះពីហ្នឹងឯងចំណែកឯពួកប្រធានវិរៈសនាតូចអីក៏ដោយពេលហ្នឹងចាប់ពីវ័យសម្បូរបែបមកជិះម៉ូតូដល់ខ្សែត្រៀមចេញពីភូមិបាក់ដឹងចេញពីទីពេទ្យអីហ្នឹងគេថាជិះម៉ូតូទៅជប់មកចូលដល់ខ្សែត្រៀមមកហើយពួកមិត្តឲ្យខ្លះគេកោះកំភ្លើងបានអីបានយោគេពាក់កំភ្លើងឃ្លីសញ្ញែងគេចាប់ដើមញ៉ែមិត្តរីឯងគេមើលទៅមិត្តរីក៏កំ plang ផ្លង់មកគេឯងគេថាវាអស់វិន័យតាំងពីថ្ងៃទី16ទៅហើយដល់ពេលម៉ោង12យប់ពីម៉ោង6ល្ងាចដល់ម៉ោង12យប់យើងចាក់តោងគ្នាចាក់តោងគ្នាពីខាងក្រៅទៅខាងក្នុងចំណែកអតិហេតុនល់ចិត្តតាស្រីហៅឲ្យជួយផងឲ្យជួយផងអីអានេះទៅជួយនោះនោះទៅជួយនោះអមួយតែជួយបានទេអញក៏ជប់កូនណែពេលហ្នឹងខាងសមាមិត្តចាក់តោងគ្នាឯងបង្កើតជាសំណួរពីរសំណួរទី1ថាតើឲ្យអ្នកក្រៅវាយពីក្រៅចូលទៅក្នុងឬឲ្យអ្នកក្នុងទុះពីក្នុងចេញមកក្រៅក្នុងចន្លោះពីម៉ោង6ល្ងាចដល់ម៉ោង12យប់គឺយើងមានចំណោទបញ្ហាហ្នឹងអ្នកក្រៅវាយចូលឬឲ្យអ្នកក្នុងវាយចេញដោះស្រាយចោះដោះស្រាយឡើងគិតថាបើឲ្យផ្ទៃក្នុងដែលបង្កប់នៅខាងក្នុងនោះវាយចេញមកក្រៅគឺស្លាប់ច្រើនណាស់គឺច្បាស់ជាស្លាប់ច្រើនណាស់បើអញ្ចឹងកុំឲ្យអ្នកក្នុងវាយឲ្យអ្នកក្នុងនៅឲ្យស្ងៀមទុកឲ្យអ្នកក្រៅវាយចូលវិញអញ្ចឹងយើងឯកភាពគ្នាជប់នោះគ្មានបានដេកទេពួកអ្នកនៅវាយចូលរំពេចគ្មានបានដេកទេបើអញ្ចឹងយើងសន្មតថាអ្នកក្រៅវាយចូលទៅក្នុងកុំឲ្យអ្នកក្នុងវាយចេញមកក្រៅពេលនោះផ្ទុះកំភ្លើងមកប្រើថាជាមក7យប់ផ្ទុះនៅព្រៃភ្លៅផ្ទុះទៅមកប្រើប៉ុណ្ណឹងក៏ស្ងាត់ទៅចិត្តតោកនេះតទៀតសម្រាប់ថាថាបានត្រូវឲ្យអ្នកក្រៅវាយចូលហើយពេលហ្នឹងម៉ោង12យប់ពួកមិត្តឡើងដល់សនុកកប់ស្រូវហើយពួកចល័តត្រូវនៅយាមពួកពិសេសឲ្យពួកពិសេសមកខាង7នាក់មកខាង8នាក់8កងពិសេសជា2ក្រុមហើយឲ្យកងចល័តចាំបិទគូតឬក៏ចាំការពារកងពិសេសហ្នឹងពេលហ្នឹងពួកកងចល័តកងអីហ្នឹងទាំងគីទាំងហែគ្នានៅព្រំប្រទល់នៅផ្លូវទៅកប់ស្រូវហើយហើយក៏ចាប់ផ្ដើមញ៉ែគ្នាឲ្យមិត្តនារីមិត្តយុវជនយើងនោះគេថាសំដីសំដៅអីជាដើមគេលេងខ្វល់ពីរឿងសង្គ្រាមគេលេងគិតរឿងស្លាប់ហើយពីព្រោះលំនៅអស់ក្រុមហើយអត់ឃើញមានបាញ់ឯមនុស្សបងដូច្នេះគេអង្គុយនិយាយលេងគ្នាធម្មតាទុកឱកាសឲ្យកងពិសេសមកខាង7នាក់និងមកខាង8នាក់ដឹកនាំដោយជំនាញការយួនបងប្អូនស្ដាប់ឲ្យបានកន្លែងហ្នឹងដឹកនាំដោយជំនាញការជួន2នាក់ម្នាក់ខាង7នាក់ម្នាក់ទៀតខាង8នាក់ចូលទៅវាយពីខាងក្នុងចូលទៅប្រមាណអ្នកហ្នឹងដូច្នេះនៅថ្ងៃទី16ខែមេសាឆ្នាំ1975ដែលខ្ញុំនិយាយនេះគឺកងទ័ពនៅតាមទំនប់កោះស្រូវហើយពេលវេលាក៏មកដល់ទីបញ្ចប់ហើយដែរបើចឹងក្នុងមេរៀនទី9នេះខ្ញុំសូមបញ្ចប់តែត្រឹមហ្នឹងត្រឹមថ្ងៃទី16ខែមេសាឆ្នាំ1975សូមរងចាំស្ដាប់មេរៀនទី10ដែលនឹងចាប់ផ្ដើមពីថ្ងៃទី17មេសា1975តទៅដោយមិនឲ្យខ្វះសូម្បីតែមួយវិនាទីសូមអរគុណ